ទៀតទេក្រាបទេចេញដើរចូលពីសង្ហៈដើរចូលពីសង្ហៈដើរចូលពីសង្ហៈនឹងឲ្យក្រាប1 2 7សមកវិញដូចគ្នា គុណទៅដល់ខ្មែរបវរជានឹងជាមកគោរពដែលបានឧបត្ថម្ភគ្រប់គ្រងយ៉ាងពេញទំហឹងបងប្អូនណាទទួលបានជាជំនះនិងក្លាយជាម្ចាស់ពានមាស Extreme Power Boom អមដោយទឹកប្រាក់4លានរៀលហើយអ្នកញ៉ារៀបមេថាស្ថាបនិកគឺគាត់ឧបត្ថម្ភបន្ថែម2លានរៀលទៀតឥឡូវនេះការប្រកួតគឺបានចាប់ផ្ដើមហើយបាទម្ដាយពីរដៃបើកលុយរបស់សំខាន់តើអាចទៅរួចអត់ឥឡូវនេះក្រុមកីឡាករបង្គោលខៀវអាចចាត់ទុកមួយសិនកូនសិស្សរបស់លោកគ្រូឆ្នើមបាទលោកគ្រូឆ្នើមអាយ៉ាគាត់ជើងក្រោមមួយសិនរបស់ធីមសរំសង្ហៈគ្រូតូចមកតាំងចិត្តធំចិត្តប្រពន្ធនៅជាកញ្ចក់កណ្ដាប់ដៃរបស់ធីមសរំធីមសរំនេះគឺជាអតីតសិស្សគុណរបស់ម៉ានីប៉ាគីអាវអាយយចូលទៅចូលមកជាយាមចាក់ជង្គង់ពីគ្នាទៅវិញទៅមកដូចគ្នាបាទសូមបញ្ជាក់ថាការប្រកួតមកយកពានមាស Extreme Power Boom គឺធ្វើឡើង5ទឹកលក្ខណៈខំចេញរៀមបាទគឺខ្ញុំដើរចូលសង្ហៈគាត់ជើងក្រោមមួយសិនឌីមសរុំញាក់ទៅញាក់មកចលោទៅចលោមកអូយឌីមសរុំមួយស្អាតណាស់កណ្ដាប់ដៃរបស់សង្ហៈដើរចូលវិញញាក់ទៅញាក់មកចលោទៅចលោមកទាត់មកជើងដើរចូលដើរចូលទាត់ជើងរបស់ឌីមសរុំអាយយចូលកណ្ដាប់ដៃរបស់ឌីមសរុំសង្ហៈចូលទៅចូលមកដូចគ្នាខៅទៅខៅមកដូចគ្នាអូយហូមួយវ៉ាវមិនធម្មតាទេបោកដួលបាទមិនធម្មតាទេរឹងណាស់រឹងណាស់គូនេះអាចចលោបន្តទៀតបាទដើរចូលដើរចូលក្តាប់ដៃអូយឌីមសរុំបង្កើតតិចមែនទេចលោញាក់ទៅញាក់មកទៅវិញទៅមកដូចគ្នាអាកីឡាករទាំងពីរគឺជាកីឡាករដែលខ្ញុំស្រឡាញ់ដូចគ្នាអញ្ចឹងអ្នកណាឈ្នះក៏បានដែរអាយ៉ាបាត់ដៃបន្ថែមទៀតដួលកន្លែងនេះមួយដើរចូលប្រកដាប់ដៃគ្នាទៅវិញទៅមកដូចគ្នាសង្ហាដើរចូលសង្ហាដើរចូលទីត្រឹមទីទុកលុកកដាប់ដៃកន្លែងនេះកឆលឿនណាស់ជាយាមអោបជាប់តែនអោបជាប់តែនមិនធម្មតាទេបាទគូនេះតក្រើកតក្រើកមែនតែនតក្រើកតាំងពីមុនការប្រកួតដែរចូលទៅចូលមកក្តាប់ដៃដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នាពេញពេញដូចគ្នា Extreme អាសង្វៀន Extreme គឺជាសង្វៀនដែលចូលមកគេថាអត់មានលាក់ក្បាច់គុណទេអាព្យាយាមទៅគង់គ្រាជាប់គ្រាជាប់អោបជាប់លោកគ្រូអាញាការាលោកគ្រូជីនរ៉ាបាទកំពុងតែនិយាយកីឡាករទាំងពីរហើយអាដើរចូលដល់លឹមសរុបដើរចូលការតាំងឃុំអាដើរចូលដើរចូលកន្លែងនេះក្តាប់ដៃសង្ហៈអាយ៉ាគ្រូជួយបង្កាន់ចង្គង់ពីក្រោយចង្គង់ចង្គង់ទៅចង្គង់មកអាលោកគ្រូជីនរ៉ាដូចជាអាញាការាបាទគឺនិយាយហើយអូខេដើរចូលបន្តទៀតណែណែទៅវិញទៅមកខាងទៅខាងមកហើយចាប់អោបជាប់ចាប់អោបជាប់បាទគូនេះមិនធម្មតាទេពេលវេលាចប់ទឹកទី1 Stream Power Boom កម្ពុជាគុណខ្មែរកងចេញរៀមដណ្ដើមពានមាសទឹកទី2 អ្នកស្ដាំទល់ដេញចូលកាប់ចាក់ឆ្វេងមួយទីអ្នកដួលមកមួយនៅតែដេញចូលដេញចូលដដែលដេញចូលដដែលពីសង្ហៈទាត់កាត់មកមួយឆ្វេងឆ្វេងស្ដាំឆ្វេងស្ដាំលឿនមែនទេជង្គង់ទៅវិញទៅមកថែមមកមួយទៀតអូយកិច្ចផុតអូហយបាត់ញាក់សាច់ទៅត្រឿនមកគូនេះនៅតែញាក់ដល់ចូលទៅរៃស្ដាំកាប់ចាក់ស្ដាំឆ្វេងស្ដាំឆ្វេងស្ដាំមកមួយទៀតចូលកណ្ដាប់ដៃឆ្វេងស្ដាំនេះខ្ញុំតរៃឆ្វេងទៅទៀត1 2 1 2អូហយលឿនមែនទេអត្ថាធិប្បាយស្ទើរតែមិនទាន់បាទពេលវេលាច្រើនទេ5-9បាទនៅតែដល់ចូលពីសង្ហៈកាប់ចាក់ស្ដាំទៅទៀតហើយបោះជង្គង់កាច់មកដួលមកពីនេះក្រុមនៅតែញាក់ដល់ចូលដល់ចូលទៀតទៅរៃឆ្វេងទៅវិញទៀតហើយទីខ្ញុំកាច់មកដួលអូយបាទពេលវេលានៅសល់ច្រើនណាស់បាទ2នាទីទៀតដើរចូលໄວកែងគេសោមកវិញដូចគ្នានៅតែដើរចូលគាត់យកក្រោមវាធំទឹកវាធំទឹកទៀតពីសង្ហៈបោះជង្គង់វាធំទឹកលោកអញ្ញាកដាញេចេញនៅតែដើរចូលពីសង្ហៈសង្ហៈវាធំទឹកសង្ហៈវាធំទឹកទៅទៀតសង្ហៈបន្ថែមទៀតបោះជង្គង់ពីសង្ហៈបោះជង្គង់ពីសង្ហៈជង្គង់ជង្គង់ពីសង្ហៈជង្គង់សល់មកពីសរុំពីយទាញមកកន្លែងនេះទាញមកទៀតទាញមកទៀតអត់ធ្វើអីចាញ់ទេនៅតែញាក់ដើរចូលដដែលដើរចូលតែរ៉ាច់ទៀតទៀតហើយកណ្ដាប់ដៃទៅទៀតហើយនៅតែញាក់ដើរចូលដើរចូលកែមកមួយទៅចូលពីសង្ហៈអូបាយបាត់ហើយអូយបាច់បាត់ហើយសង្ហៈបាយហើយតយកែទៅទៀតកែទៅទៀតកែសមកវិញខៅស្ដាំដេញចូលខៅស្ដាំធ្វើស្ដាំធ្វើស្ដាំវាធំទឹកធីកបាត់ធ្វើស្ដាំដេញចូលដេញចូលដេញចូលកណ្ដាប់ដៃពីសង្ហៈបដោកណ្ដាប់ដៃគ្នាមកមួយ លោកកញ្ញាកណ្ដាលយាចេញជាងចូលភ្លេបាត់ទៅហើយអូហូយបាទមើលអត់ទាន់មើលអត់ទាន់ថាបែកកន្លែងណាបែកដោយសារអីបាទកណ្ដាប់ដៃឬក៏កែងអូនបែកឈាមអូហូយពេលវេលានៅសល់25វិនាទីចុងក្រោយទៅហើយវាយើងកាប់ចានទៅឲ្យឆ្វេងស្ដាំទៅទៀតហើយបាទបែកឈាមទៅខ្ញុំអូយទៅវិញយើងដេញចូលពីសង្ហៈគាត់ជើងក្រោមទៅ1 2 1 2ទៅទៀតហើយចាប់ជើងគាត់ជាយើងផ្ដួលអូហូយបាទនៅកណ្ដាលចូលឈាមក្រោមទៅហើយបាទប្រឡាក់ទៅតិចទៅទៀតហើយពីសង្ហៈទៅទៀតហើយទៅបន្តមកវិញខៅស្ដាំបោះជង្គង់ជាកប់ចាប់ទឹកទី ចាប់ទឹកទី2 Extreme Power Boom Cambodia គុនខ្មែរកងចេញម្រាមដណ្ដើមពានមាសទឹកទី3 បាទទឹកទី3ការប្រកួតគូដណ្ដើមពានមាស Extreme Power Boom បាទរវាងកីឡាករបង្គោលក្រហមពេជ្រសង្ហៈនិងកីឡាករបង្គោលខៀវឌីមសរ៉ុមបាទពានមួយអមដោយទឹកប្រាក់4លានរៀលហើយនៅក្នុងនោះអ្នកឈ្នះបែបវរជិះឧបត្ថម្ភទឹកប្រាក់2លានរៀលអាយយបាំងចាយបាំងចាយកន្លែងនេះចូលហើយសង្ហៈចូលហើយបាំងបែកទឹកចាយកន្លែងនេះប្រោកដាប់ដៃគ្នាទៅវិញទៅមកជាខ្ញុំចូលក្រាប់ចាយកន្លែងនេះពេជ្រសង្ហៈនៅត្រង់អូយមកកែងកន្លែងនេះដើរចូលដើរចូលស្ងាត់ជាមដើរចូលស្ដាប់ដែរទៅទៀតហើយសង្ហៈអូលោកគ្រូឆែកមើលសិនបាទឥឡូវទៅមើលបាទអជូតឈាមទៅដល់ពេជ្រសង្ហៈបាទចាំមើលសិនឲ្យលោកគ្រូពេទ្យបាទជួយទៅដល់ពេជ្រសង្ហៈតើលោកគ្រូពេទ្យអនុញ្ញាតឲ្យប្រកួតបន្តទៀតឬយ៉ាងណាអញ្ចឹងអ្នកដែលបញ្ចប់ការប្រកួតកីឡាករខ្លួនឯងលោកគ្រូអញ្ញាកដាលលោកគ្រូពេទ្យហើយអ្នកណាឲ្យទឹកក៏សុទ្ធតែជាអ្នកដែលមានសិទ្ធិបញ្ចប់ការប្រកួតបានដែរអូអត់អីទេហូឲ្យពេជ្រសង្ហៈមួយអាដាក់ចូលអដាក់ចូលក្តាប់ដៃកន្លែងនេះជាយើងបាត់ជើងក្រោមមួយសិនឌីមត្រំថយឌីមត្រំថយសង្ហៈនៅត្រាចូលលុកក្តាប់ដៃរបស់ឌីមត្រំព្យាយាមកន្លែងនេះអោមខុតកន្លែងនេះចាប់អោបជាប់របស់ឌីមត្រំអាគ្រាជាប់គ្រាជាប់លោកគ្រូអញ្ញាកដាលលោកគ្រូចិនរាអាដើរចូលមកជើងកន្លែងនេះរបស់សង្ហៈតែឌីមត្រំលុកម្ដាយសងទៅវិញឥឡូវយើងជូតឈាមអាសាទៀតហើយអអបងប្អូនសូមកម្លាំងចិត្តដល់ពេជ្រសង្ហៈមួយមកអាហើយក៏អបអរសូមកម្លាំងចិត្តដល់កីឡាករទាំងពីរមួយទៀតមកអូយមកឈប់ការប្រកួតបាត់ទៅហើយអបអរសាទរឌីមសារ៉ុមសោកស្ដាយបងប្អូនទាំងពីរដោយយើងខ្ញុំបានជម្រាបជូនសុទ្ធតែកីឡាករក្នុងដួងចិត្តយើងខ្ញុំទាំងអស់គ្នាអញ្ចឹងទោះបីអ្នកណាឈ្នះក៏បានដែរមិនសំខាន់នោះទេឥឡូវនេះគឺបែកធំពេកលោកគ្រូពេទ្យមិនអាចបន្តការប្រកួតបានទេអញ្ចឹងអបអរសាទរដល់សង្ហៈមួយសង្ហៈគាត់ធ្វើបានល្អជាទីបំផុត អរគុណបាទឥឡូវនេះសូមក្រុមការងាររបស់យើងសម្រងនៅរូបភាពពិសេសពិសេសបាទនៅក្នុងទឹកទី3បាទសូមទស្សនាជាមួយរូបពិសេសមួយសិនបាទឥឡូវនេះយើងរកឃើញបាទម្ចាស់ពានមាស Extreme Power Boom នៅក្នុងសប្តាហ៍នេះឲ្យបងប្អូនត្រៀមមកហើយបាទហើយនៅពេលបន្តិចទៀតនេះគណៈធិបតីនឹងធ្វើការប្រគល់ជូននៅពានរង្វាន់និងទឹកប្រាក់បាទលើកទឹកចិត្តជូនកីឡាករម្ចាស់ពានរង្វាន់របស់យើងតដល់បងប្អូននេះបាទបាទចូលគ្នាទៅវិញទៅមកបងប្អូនណាកីឡាករទាំងពីរសុទ្ធតែមានសមត្ថភាពបាទអរគុណច្រើនបងប្អូនឥឡូវសូមប្រកាសលទ្ធផលជាផ្លូវការដើម្បីអបអរសាទរម្ចាស់ពានមាស Power Boom លោកលោកស្រីអ្នកនាងកញ្ញាជាទីមេត្រីអបអរសាទរម្ចាស់ពានមាស Power Boom ខ្លាកំណាចទីប្រលឹងទីមសារ៉ូ បាទមានកិត្តិយសក្នុងការរំលឹកក្រុមជើងអាដាមខូចឆាយបាទអ្នកអញ្ញាលៀងមេងអ្នកអញ្ញាអឹងឆៃងួន